ួយនៅតំបន់វាលវែងក្នុងខេត្តកំពង់ធំជាសហគមន៍មួយធំក្រាន់បើដែរបើសង្កេតមើលជនជាតិគួយនៅទីនេះហាក់ដូចជាមានរបៀបរបបរស់នៅដូចខ្មែរច្រើនជាពិសេសក្នុងការប្រតិបត្តិព្រះពុទ្ធសាសនាគេមានពិធីមួយចំនួនធ្វើតាមបែបខ្មែរដូចជារៀបការចូលឆ្នាំថ្មីនិងពិធីភ្ជុំបិណ្ឌជាដើមក៏ប៉ុន្តែគួរឲ្យកត់សម្គាល់ថាសហគមន៍គួយមួយនេះទោះជាកាត់តាមខ្មែរច្រើនក៏ដោយក៏គេមានទំនៀមទម្លាប់ដើមខ្លះតួយ៉ាងភាសានិងពិធីសំខាន់ៗប្រចាំស្រុករបស់គេបើយកតែពិធីបុណ្យសោយវេដែលជាភាសាខ្មែរថាកន្ទុយវេមានន័យថាចុងបញ្ចប់នៃការដាក់វេនគ្នាក្នុងការប្រមូលផលស្រូវមកពិនិត្យឃើញថាជាពិធីបុណ្យតាមប្រពៃណីគួយពិធីនេះគេធ្វើឡើងដើម្បីសុំខមាទានទោសដល់នាងព្រៃនៅអ្វីៗដែលគេធ្វើខុសកន្លងមកហើយត្រេកអរចំពោះភោគផលដែលបាននាពេលនេះនឹងសូមថ្វាយចំពោះអ្នកតាម្ចាស់ទឹកម្ចាស់ដីសូមឲ្យភោគផលទាំងឡាយកាន់តែប្រសើរឡើងនៅឆ្នាំក្រោយទៀតប៉ុននេះមានកិច្ចពិធីជាច្រើនបែបច្រើនយ៉ាងតាមរបៀបខ្មែរខ្លះតាមទំនៀមគួយខ្លះនៅទីនេះយើងមិនរៀបរាប់អំពីពិធីទាំងមូលនោះទេគឺគ្រាន់តែលើកយកល្បែងប្រវីគួយដែលជាចំណែកមួយនៃពិធីបុណ្យមកបង្ហាញត្រុសត្រុសប៉ុណ្ណោះដើម្បីលេងប្រវីគួយត្រូវមានខែ2រៀងត្រវែងសម្រាប់ពាក់ស្រោបការពារក្បាលនិងខ្លួនខែនេះធ្វើអំពីវល្លិ៍ម្យ៉ាងដែលអ្នកស្រុកនៅទីនោះហៅថាឈ្នួលស្រដៀងនឹងរពាក់ដែរយកមកត្បាញឲ្យមានរាងស្រដៀងទៅនឹងចុចដាក់ជ្រូកឲ្យមានប្រឡោះនៅផ្នែកម្ខាងសម្រាប់ដាក់ដៃចេញមកក្រៅជាមួយគ្នានោះដែរគេមានរំពាត់ធ្វើអំពីដើមឈ្នួលចំនួន3កំណាត់ប្រវែងប្រហែល1ម៉ែត្រដែលគេចងភ្ជាប់គ្នាជាបាច់មានស្គរ2ប្រវែងប្រហែល7តឹកពាសដោយស្បែកគោនៅលើមុខទាំងសងខាងស្គរនេះគេវាយដើរអន្លូងនៅមុខម្ខាងនិងមុខម្ខាងទៀតទះដោយដៃនៅពេលលេងល្បែងនេះមានមនុស្សប្រុសស្រីរៀងចំណាស់ចំណាស់2នាក់វាយស្គរទាំង2បញ្ចើតជាចង្វាក់ធ្វើឲ្យអ្នកដែលត្រូវលេងចាប់ខែនិងរំពាត់ដើរទៅកណ្ដាលចំណោមមនុស្សនៅមុខរោងពិធីបុណ្យហើយធ្វើកាយវិការទំនងជារមបន្តិចចេញក្បាច់គុណបន្តិចបន្ទាប់មកគេពាក់ខែពីលើក្បាលស្រោបមកដល់ចង្កេះបន្តិចហើយសោកដៃចេញមកក្រៅតាមប្រឡោះនឹងកាន់រំពាត់ចូលទៅវាយគ្នាជាមួយនឹងដៃគូនៅពេលប្រវាយគ្នានោះម្នាក់ម្នាក់សុទ្ធតែចេញក្បាច់គុណទៅតាមទេពកោសលរៀងៗខ្លួនព្រមទាំងរកកលល្បិចវាយនិងគេចកុំឲ្យរំពាត់ត្រូវចំខ្លួនដោយបង្វែរយ៉ាងណាឲ្យរំពាត់នោះត្រូវប៉ះតែខែប៉ុណ្ណោះអ្នកខ្លះចេះហក់លោតទៅត្រង់នេះបន្តិចទៅត្រង់នោះបន្តិចធ្វើឲ្យដៃគូរបស់ខ្លួនពាន់ភាំងរកស្មានមិនត្រូវចំពោះអ្នកភ្លេងវិញបើកាលណាគូប្រយុទ្ធស្វិតស្វែងខ្លាំងគេក៏ខំប្រឹងវាយឲ្យកាន់តែរន្ធានឡើងដែរក្នុងពេលលេងនោះជួនកាលមានអ្នកឈរមើលខ្លះចូលទៅលោកចាក់ក្បាច់កិច្ចចុះកិច្ចឡើងពីរំពាត់តែគេវាយគ្នានោះរីឯអ្នកឯទៀតបើកាលណាឃើញគេលេងដូច្នេះក៏នាំគ្នាហូកញ្ជ្រៀវទះដៃធ្វើឲ្យពិធីនេះកាន់តែសកម្មឡើងថែមទៀត